3ទៅហើយមកជាហៀងយើងនិយាយរួមថាមកជាហៀងខាងខាងខាងជើងហើយមកជាហៀងកៅអីខាងបងទុកឲ្យលោកគ្រូអ្នកគ្រូអ្នកដាបិតារបស់យើងហើយខាងក្រោយតសិស្សទូទៅអញ្ចឹងអ្នកដែលជាប់ចំណាត់ថ្នាក់លេខ1ហើយអស់ហើយ21អ្នកអស់ រង្វាន់លើកទឹកចិត្តពីសាលាហើយក្នុងនោះសាលាបានមួយថ្នាក់50000រៀលប៉ុន្តែខ្លាចឲ្យទៅជាសម្ភារៈសិក្សាហើយក្នុងនោះលោកប្រធានទីលោកជួយថែមណាប្រហែលជាខោប្រហែលក្បាលណាជាខោប្រហែលណាលីហ្នឹងគោកតាំងទីតាំងយើងបាទ12ហ៎ អា12ក្បាលបិច10ដែរពីគាត់លោកចុះមកសាលាយើងថ្ងៃក្រោយខ្ញុំនឹងសុំអាហ្នឹងសុំឲ្យថ្នាក់ទី9ទាំងអស់រៀបចំនិទេស F E D C B A អញ្ចឹងឲ្យរៀបដូចទី12បើឥឡូវហ្នឹងអ្នកដែលជាប់ទី9 12នាក់ដឹងខ្លួនហើយមើលតែទី9ដែលយើងបាននិទេសល្អ12នាក់មើលលើដៃហ្នឹងមើលដឹងហើយលោកគ្រូបានខផងមកជួប